បាទសួស្តីអ្នកនរគ្នាបាទជួបជាមួយខ្ញុំម្ដងទៀតហើយអំពីការបង្ហាញពីម៉ូដស្បែកជើងថ្មីលយៗតែមាននៅហាងលីស៊ូម៉ូដនេះគឺម្ដងមានពីរពណ៌គឺពណ៌ខ្មៅនិងពណ៌ក្រហមជើងសូមធ្វើការនិយាយអំពីពណ៌នីមួយៗដាច់ដោយឡែកពីគ្នាដើម្បីបងប្អូនងាយស្រួលក្នុងការទស្សនាជើងខ្ញុំសូមធ្វើការនិយាយអំពីពណ៌ខ្មៅនេះមុនពណ៌ខ្មៅនេះបើសិនជាយើងមើលពីចម្ងាយទៅយើងឃើញថាវាពណ៌ខ្មៅក្រឹបតែម្ដងប៉ុន្តែបើយើងមើលហៀងចិត្តបន្តិចយើងឃើញថាវាមានអុចពណ៌ប្រផេះដែលវាជាពណ៌ថ្មីមួយប្លែកផងដែរចំពោះផ្នែកខាងលើសាច់កណាត់នេះជាប្រភេទសាច់កណាត់ក្លាធំៗស្វិតវាមិនមានប៉ុងក្រាស់ដូចស្បែកជើងដែលចងខ្សែបើកនោះទេមុននេះគឺជាប្រភេទចងខ្សែបិទខ្សែបងវានឹងគឺសម្រាប់យកមកប្រឆោតហើយបើសិនជាយើងពាក់ទៅហៀងកន្លងយើងអាចយកខ្សែហ្នឹងរត់ឲ្យវាហៀងតឹងទឹកជាមួយនឹងជើងយើងបានហើយផ្នែកខាងក្នុងដូចនិយាយពីដើមនេះគឺប៉ុងវាមិនក្រាស់ទេផ្នែកខាងក្រៅវាគឺមានស្ទះការពារជើងយើងមួយផងដែរដែលមានដាំប្រេនដាក់បោជីហើយប្រភេទបាតនេះគឺជាប្រភេទបាតស្នោស្រាទុនស្រូបពាក់ហើយគឺវាមានឆ្នោតកោងកោងដែលមានបដិញ្ញប្រសងគ្នាពីចំហៀងមួយដល់10បាតរហូតដល់ចំហៀងមួយទៀតគឺពិតជាស្រស់ស្អាតមែនទែនសម្រាប់យើងមើលពីចម្ងាយទៅគឺម៉ូតហ្នឹងពិតជាស្លីមមែនទែនតែម្ដងតែចឹងខ្ញុំសូមធ្វើការនិយាយអំពីពណ៌ក្រហមនេះម្ដងពណ៌ក្រហមនេះគឺអត់ខុសពណ៌ខ្មៅទេដោយសារវាម៉ូតតែមួយគឺខុសតែពណ៌តែប៉ុណ្ណោះកន្លែងគ្រប់យ៉ាងគឺដូចគ្នាទាំងអស់ខុសតែកន្លែងអុចពណ៌ប្រផេះហើយអុចពណ៌ក្រហមយើងអាចនិយាយថានេះពណ៌ប្រផេះហើយនេះពណ៌ក្រហមប៉ុន្តែបើមើលពីចម្ងាយនេះពណ៌ខ្មៅហើយនេះពណ៌ក្រហមវិញបាទបើសិនជាបងប្អូនចាប់អារម្មណ៍ម៉ូតនេះបងប្អូនអាចអញ្ជើញមកទីតាំងហាងផ្ទាល់ដែលមានអាស័យដ្ឋាននៅលើផ្លូវ592សង្កាត់បឹងកក់ 2 ខណ្ឌទួលគោករាជធានីភ្នំពេញហើយបើសិនជាបងប្អូនមានពេលមកផ្ទាល់ទេបងប្អូនអាចធ្វើការតាក់ទងតាមរយៈ inbox ដើម្បីឲ្យក្រុមការងារយើងដឹកជូនបងប្អូនក៏បានដែរបាទអញ្ចឹងបងប្អូនជួយធ្វើការចុច like page របស់ហាងយើងខ្ញុំមួយនៅពេលដែលយើងមានម៉ូតថ្មីៗមកដល់ទៀតយើងនឹងធ្វើការផុសទៅតាមនឹងបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត